ចូលចិត្តធ្វើហឹកវាពួកម៉ាក់មួយមកដល់ផាល់មាន់ផាល់ទាពួកម៉ាក់មួយវាធ្វើដូចមានតែវាពួកម៉ាក់មួយអត់ខ្វល់អត់ខ្វាយទេទាពួកម៉ាក់ខ្ញុំមានអីទេនៅមុខគេធ្វើរកនឹងសម្បើមកងតែខ្លាធ្វើមុខក្លៀងក្លើមគ្រប់គ្នានិយាយដើមថាវានឹងជួនៅក្នុងបែងអត់មានអីមួយតែជាមួយវាសយអីសែនសយឃើញសីសាធ្វើហឹកឡើងលោយគេខ្ញុំញយញយចាញ់លោយអីហោអ៊ីអាសម្បើមនេះអ៊ីអាសម្បើមអ៊ីអាសម្បើមនេះអាសំបាមអ៊ីអាសំបាមនេះអ៊ីអាសំបាមសំបាមម៉ែនេះអពួកម៉ាក់មួយអត់ខ្វល់អត់ខ្វាយទេទៀតពួកម៉ាក់ខ្ញុំមានអីទេនៅមុខគេធ្វើរកនឹងសម្បើមកងតែខ្លាធ្វើមុខក្លៀងក្លើមគ្រប់គ្នានិយាយដើមថាវានឹងជួនៅក្នុងបែងអត់មានអីមួយតែជាមួយវាសយអីសែនសយឃើញសីសាធ្វើហឹកឡើងលោយគេខ្ញុំញយញយចាញ់លោយអីហោអ៊ីអាសម្បើមនេះអ៊ីអាសម្បើមអ៊ីអាសម្បើមនេះអ៊ីអាសម្បើមអ៊ីអាសម្បើមនេះអ៊ីអាសម្បើម